ទៅញ៉ាំមួយឆ្នាំហើយដែលយើងបានស្គាល់គ្នាបងស្រឡាញ់អូនប្រអូនជានារីដែលមានបេះដូងស្រស់ស្អាតចេះស្រឡាញ់និងយកចិត្តទុកដាក់លើអ្នកដទៃពិសេសគឺបងនងណាគេហៅថាលំអប់ញ៉ាំអីគាត់ទៅនៅកំពង់សោម